thank <laughs> you បាទសូមគោរពនិងជម្រាបសួរទូរទស្សន៍សិកជននៅកំពង់ចាសនាទូរទស្សន៍ហងមាស HD TV ទាំងអស់គ្នាជាទីគោរពរាប់បានពេលនេះកម្មវិធីហងមាសព័ត៌មានបានវិលមកជួបទូរទស្សន៍សិកជនបន្តទៀតហើយយើងខ្ញុំទាំងពីរនិងប្អូនជូនព័ត៌មានពាក់ព័ន្ធទៅនឹងសង្គមទូទៅបាទការវិវត្តឬក៏ការអភិវឌ្ឍផ្សេងផ្សេងគ្រប់វិស័យទាំងអស់ ហើយរួមទាំងសេចក្តីរីការព័ត៌មានវិតាមបណ្ដាខេត្តហើយនៅថ្ងៃ3កើតខែអាសាឆ្នាំម្សិលមិញបញ្ញាស័កពុរុសករាជ2557ដែលត្រូវនៅថ្ងៃប្រហោះទី11ខែកក្កដាឆ្នាំ2013នេះលោកបុត្រាជរាបជូនវិទិកាព័ត៌មានបាទបាទសម្រាប់អាមេរិកាទី1នេះគឺតាក់ទងជាមួយនឹង3ថ្ងៃដើមសប្តាហ៍នេះមានមនុស្សស្លាប់ចំនួន15នាក់រងរបួសរហូតដល់37នាក់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដោយលោករដ្ឋាភិបាលអូស្ត្រាលីបានបារម្ភចំពោះកង្វះខាតនៅការ អាចចំណាយទៅលើថាវិការរីសាលាក្តីអាផ្នែកក្រហមរោងចាក់ឧស្សាហកម្មកើនជៀង260ក្នុងឆ្នាំ2012កន្លងមកក៏ដូចជាពលរដ្ឋនិងសង្គមស៊ីវីលទទួចឲ្យអ្នកនយោបាយឲ្យរုပ်រុំគ្នាក្រោយការបោះឆ្នោតជាបន្តសូមជួយនីតិតដឲ្យលោកទទួចសក្តិអ្នកថាໄວ អគ្គនលោកបត្រាហើយលើយើងមើលស្ថានភាពចរាចរណ៍3ថ្ងៃនៃដើមសប្តាហ៍នេះវិញម្ដងថាតើមានលក្ខណៈដូចម្ដេចដូចលោកបត្រាបានជម្រាបទូររើសសិកជននៅមេតិការព័ត៌មានរួចទៅហើយគឺថាក្នុងរយៈពេល3ថ្ងៃនៃដើមសប្តាហ៍ដោយគិតពីថ្ងៃច័ន្ទទី8រហូតដល់ថ្ងៃទី10 យ៉ាងម្សិលមិញនេះគឺមានអ្នកស្លាប់ដោយសារទៅគ្រោះថ្នាក់ចរាចរណ៍ទូតទាំងប្រទេសហ្នឹងគឺចំនួន15អ្នក15អ្នកហើយរបួសធ្ងន់និងស្រាលនោះចំនួន37អ្នកបាទហើយខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនពុស្ដានៅថ្ងៃទី1នៃ1ដែលកើតឡើងគ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃទី8ដែលត្រូវនឹងថ្ងៃច័ន្ទមានមនុស្សស្លាប់ចំនួន5អ្នកនិងរបួសធ្ងន់ស្រាល24អ្នកហើយករណីគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន16លើកដែលក្នុងនោះគឺមានជົບចំនួន7លើក ហើយអ្នកដែលស្លាប់5អ្នកគឺសត្វអាជីពរស់ហើយរបួសធ្ងន់ចំនួន11អ្នកស្ត្រីម្នាក់របួសស្រាល13អ្នកស្ត្រី5អ្នក ទូត្រាជาราចោទាំង16លើកនេះបង្កឲ្យមានការខោដខាតយានយន្តសរុបចំនួន28គ្រឿងដែលក្នុងនោះមានម៉ូតូ13គ្រឿងរយន្តធុនតូច11គ្រឿងរយន្តធុនធំ3គ្រឿងនិងយានផ្សេងផ្សេង1គ្រឿងព្រមព្រមទាំងខ្មៅជើងម្នាក់ផងដែរបាទហើយមូលហេតុដែលបណ្ដាលមានគ្រោះថ្នាក់នេះគឺមកពីការបើកលឿនចំនួន9គ្រឿងឲ្យមិនគោរពសិទ្ធិអតិថិជនបាទមិនគោរពសិទ្ធិអតិថិជនចំនួន អឺពីរលើកបាទបទគ្រោះថ្នាក់បាទបទគ្រោះថ្នាក់ចំនួនមួយលើកប្រជាងគ្រោះថ្នាក់មួយលើកស្រវឹងពីរលើកហើយមនុស្សឆ្លងផ្លូវមួយលើកដែលក្នុងនោះគ្រោះថ្នាក់ជិះម៉ូតូមិនពាក់មួកសុវត្ថិភាពចំនួន8នាក់ហើយយប់ចំនួន5នាក់បាទមិនពាក់មួកមិនពាក់សុវត្ថិភាពមិនច្បាស់ដែរហើយយើងមកមើលថ្ងៃទី9វិញម្ដង ថ្ងៃទី9យើងឃើញថាមានគ្រូថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសហ្នឹងកើតឡើងចំនួន8លើកដែលមាន5លើកគឺកើតឡើងនៅពេលយប់ហើយមនុស្សចំនួន7នាក់គឺបានស្លាប់បាត់បង់ជីវិតនិងមនុស្សរងរបួសស្រាលចំនួន5នាក់ដែលមានស្ត្រីម្នាក់របួសធ្ងន់ចំនួន2នាក់សក្តិជាបរោះមកគ្រូថ្នាក់ចរាចរណ៍នៅថ្ងៃទី9ដែលកើតឡើងចំនួន8លើកនេះគឺថាបាននាំឲ្យមានការខូចខាតយានយន្ត10គ្រឿងក្នុងនោះមានម៉ូតូចំនួន5គ្រឿងនិងរថយន្ត ធនធានទូច3គ្រឿងបាទរថយន្តធុនធំ2គ្រឿងនិងថ្មើរជើងម្នាក់ផងដែរហើយពាក់ព័ន្ធទៅនឹងមូលហេតុវិញគឺប្រហកប្រហែលនឹងថ្ងៃទី8ទេមកមើលថ្ងៃទី10វិញម្ដងថាតើមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងប្រមាណលើកទូទាំងប្រទេសកាលពីម្សិលមិញនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍ចំនួន9លើកនៅថ្ងៃទី10ម្សិលមិញនេះដោយ5លើកកើតនៅពេលយប់ហើយមនុស្សចំនួន3នាក់បានស្លាប់បាត់បង់ជីវិតនិងមានមនុស្សរងរបួសស្រាលចំនួន10នាក់ ដែលមានស្ត្រី2នាក់សំទោស3នាក់ហើយរបួសធ្ងន់ចំនួន6នាក់ស្ត្រីមិននាក់បាទ គ្រោះថ្នាក់ចរាចរណ៍កាលពីម្សិលមិញទូតៀងប្រទេសបួនលើកនេះបានបង្កឲ្យមានយានយន្តសរុបខូចខាតចំនួន14គ្រឿងក្នុងនោះម៉ូតូចំនួន8គ្រឿងរថយន្តធុនតូច3គ្រឿងរថយន្តធុនធំ1គ្រឿងយានផ្សេងៗ2គ្រឿងនិងថ្មើរជើងបំណែកផងដែរបាទនេះគឺជាស្ថានភាពនៃគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងរយៈពេល3ថ្ងៃនៃដើមសប្តាហ៍នេះដែលនាំឲ្យមានការបាត់បង់របួសធ្ងន់និងស្រាលហើយមានការខូចខាតយានយន្តនៅទូតៀងប្រទេស មកសូមអនុញ្ញាតបញ្ចប់ដោយសង្ខេបឲ្យជូននីតិទៅលោកបត្រាម្ដងជម្រាបជូនព័ត៌មានជាបន្តបាទអរគុណចំពោះសម្រាប់ព័ត៌មានទី2នេះគឺតកតងជាមួយនឹងរដ្ឋថាវិកាលអូស្ត្រាលីមានការព្រួយបារម្ភចំពោះកង្វះខាតនីការបន្តដំណើរការក្នុងសាលាក្តីខ្មែរក្រហមដែលថ្មីថ្មីនេះរដ្ឋថាវិកាលអូស្ត្រាលីបានសម្ដែងអំពីការព្រួយបារម្ភចំពោះកង្វះខាតថាវិការសម្រាប់អាភិគាជាតិនៃអង្គ ចំនុំជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលហៅថាសាលាក្តីខ្មែរក្រហមក្នុងចំនួនវិភាសាការងារទ្វេភាគីជំនួសនឹងអាដាមបណ្ឌិតសភាចាសុកអានអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី10ខែកក្កដាកន្លងមកលោកជំទាវអាលីហ្សាន់ប៉ូរ៉ូឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាបានមានប្រសាសន៍ថាដោយមើលឃើញ ថាមានការកម្ពស់ខាតថាវិការសម្រាប់ភ្នាក់ងារជាតិនៃសាលាក្តីខ្មែរក្រហមនេះទើបរាប់ថាវិបាលអូស្ត្រាលីបានសន្យាថានឹងជួយស្វែងរកថាវិការបន្ថែមសម្រាប់ដំណើរការនៃសាលាក្តីខ្មែរក្រហមមួយនេះ លោកជំទាវបានបញ្ជាក់បន្ថែមថារដ្ឋធម្មភាលអូស្ត្រាលីបានយល់ព្រមតាមសំណើរបស់កម្ពុជាក្នុងការបញ្ជូនអ្នកច្បាប់ចំនួន14នាក់ទៅបន្តការសិក្សាស្វែងរកដូចជាផ្នែកច្បាប់ពាណិជ្ជកម្មនៅប្រទេសអូស្ត្រាលីហើយក្នុងនោះដែរអូស្ត្រាលីនឹងផ្តល់ជំនួយតាមរយៈអង្គការ UNESCO ក្នុងការអភិរក្សប្រាសាទអង្គរដែលមានការជីកខាតផ្នែកខ្លះខ្លះជាបន្តបម្រពនោះ អាដាមបណ្ឌិតសភាចាសុកអានបានលើកឡើងថាអ្នកច្បាប់ទាំង14នាក់នេះត្រូវបានជ្រើសរើសចេញពីសាលារាជបណ្ឌិតសភាវិជិត្រវិទ្យាតូឡាការហើយការទៅបន្តការសិក្សានៅប្រទេសអូស្ត្រាលីរបស់អ្នកច្បាប់ទាំង14នាក់នេះដោយសារនៅកម្ពុជាមិនទាន់មានតុលាការផ្នែកឯពាណិជ្ជកម្មដែល lain នោះទេ អាដាមបានបញ្ជាក់បន្ថែមថាដោយសារកម្ពុជាមានវិនិយោគកិនច្រើនដែលមានករណីខ្លះត្រូវដោះស្រាយនៅទូឡាការពាណិជ្ជកម្មដូច្នេះត្រូវតែមានអ្នកច្បាប់ផ្នែកនេះប្រកបទៅដោយសមត្ថភាពដើម្បីជួយដោះស្រាយជាបន្តបន្តទៀត។បាទអរគុណហើយនេះគឺតកតងជាមួយនឹងការបង្ហាញយីការជួយរបស់រដ្ឋាភិបាលអូស្ត្រាលីដើម្បីធ្វើឲ្យអ្នកច្បាប់របស់ពាណិជ្ជកម្មជារបស់យើងបន្ថែមទៀតឲ្យមានខាងផ្នែកពាណិជ្ជកម្មទៅបន្តការសិក្សានៅក្នុងប្រទេសអូស្ត្រាលីបាទ។បាទ ហើយយ so the so survive... right. so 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 ើង so ន so so right. uh, ិយ so we ាយអ one... ំពីសាវនាការបស់សាលាក្រីផ្នែកក្រហមកាលពីថ្ងៃកន្លងទៅយើងបានជំរាបជូនថាលោកលួនជាបាននិយាយនៅក្នុងសាវនាកាថាការចម្លៀសប្រជាពលរដ្ឋគឺមិនមានកើតឡើងទេជាពិសេសគឺចេញពីភ្នំពេញគឺដោយការស្ម័គ្រចិត្តរបស់ប្រជាពលរដ្ឋតាមប្រព័ន្ធនោះឯងហើយត្រូវបានប្រជាពលរដ្ឋលោកអះអាងថាមិនមែនដោយជការរបស់លោកលួនជាទេគឺសុទ្ធតែជាការបង្ខំទាំងអស់បាទឥឡូវយើងមកមើលព័ត៌មានពាក់ព័ន្ធទៅនឹងការវិវឌ្ឍនៃវិស័យកាត់ដេរវិញម្ដង ទាំងឧស្សាហកម្មផ្សេងផ្សេងដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលកកើតត្រឹមតែឆ្នាំ2012កន្លងទៅទេបើកកើតត្រឹមតែឆ្នាំ2012កន្លងទៅ2ឆ្នាំ2008មកគឺយើងឃើញថាអឺរោងចក្រ ដល់ពាក់ព័ន្ធទៅនឹងផ្នែកឧស្សាហកម្មរ៉ែនោះគឺថាបានចុះបញ្ជីនៅกระทรวงឧស្សាហកម្មរ៉ែនឹងធម្មពលគឺចំនួន907រោងចក្រហើយតួលេខនេះបានបង្ហាញថារោងចក្រមានការកើនឡើង264រោងចក្រអានឹងគឺថាតាមផ្នែកដល់ពាក់ព័ន្ធទៅនឹងឧស្សាហកម្មរ៉ែនឹងធម្មពលទេដែលបានចុះបញ្ជីនៅกระทรวงឧស្សាហកម្មរ៉ែនឹងធម្មពលហើយបើគិតជាភាគរយគឺស្មើនឹង41.05%ហើយបើប្រៀបធៀបនឹងឆ្នាំ2008កន្លងទៅនឹងប្រា អឺពលកោស um, រ so, <coughs> <napkin> ុបនឹងចំនួន559585អ្នកហើយកើនឡើង89300អ្នកគឺជាភាគរយគឺស្មើនឹង18.80 98%បាទពីឆ្នាំ2008អញ្ចឹងយើងអាចនិយាយបានថារយៈពេល2008រហូតដល់ឆ្នាំ2012អឺនឹងគឺថាមានរយៈពេល5ឆ្នាំហើយយើងឃើញថារោងចក្រ អូសកម្ម <ouvertly> រ uh, ៃនធម្មពលនេះគឺថាមានចំនួន907រោងចក្រហើយមានការកើនឡើងចំនួន264រោងចក្របើធៀបទៅនឹងឆ្នាំ2008បាទហើយបើយើងនិយាយអំពីរោងចក្រកាត់ដេរត្នោបជើងវិញម្ដង ដាក់ D នឹងទរណបជើងបាទគឺនៅឆ្នាំ2012យើងគិតត្រឹមឆ្នាំ2012គឺមានចំនួន543រោងចក្រហើយបើគិតអំពីការកើនឡើងវិញគឺកើនឡើងចំនួន42រោងចក្រស្មើនឹង8.38%បើធៀបទៅនឹងឆ្នាំ2008ហើយរោងចក្រទាំងអស់នេះគឺបានផ្ដល់ការងារជូនដល់បងប្អូនប្រជាពលរដ្ឋយុវជនយុវនារីយើងនឹងចំនួន49000 2520នេះបើគិតជាកំណើនវិញគឺថាកើនឡើងចំនួន66.652 សុំទោសការឡើងចំនួន66652អ្នកដែលស្មើទៅនឹង15.65%ធៀបទៅនឹងឆ្នាំ2008បាទកន្លងទៅនោះហើយនៅឆ្នាំ2012ដូចគ្នានឹងឯងគឺថាមូលដ្ឋានឧស្សាហកម្មសពកម្មទុនតូចទុនមធ្យមនឹងមានចំនួនរហូតដល់ទៅ38050មូលដ្ឋានកើនឡើង ចំនួន5250មូលដ្ឋានដែលស្មើនឹង16%ទិពលឆ្នាំ2008ហើយចំនួនពលករដែលធ្វើកិច្ចការងារសរុបនៅឆ្នាំ2012នៅក្នុងគេថាឧស្សាហកម្មសពកម្មទុនតូចទាំង30000ជាងហ្នឹងគឺមានចំនួន185627អ្នកកើនឡើង885244អ្នកស្មើនឹង91.55 4%ធៀបទៅនឹងឆ្នាំ2008កន្លងទៅបាទនេះយើងនិយាយមកដល់បច្ចុប្បន្ននេះតែផ្នែកវិស័យកាត់ដេរគឺរោងចក្រកាត់ដេរនៅពេលបច្ចុប្បន្ននេះមានប្រមាណជា700រោងចក្រដែលមានកម្មករកម្មការិនីប្រមាណ2 600,000នាក់បម្រើការងារនៅក្នុងវិស័យនេះហើយដែលធ្វើឲ្យវិស័យនេះទទួលបានប្រាក់ចំណូលសម្រាប់ជាតិប្រមាណជា2 3,000ទៅ4,000លានដុល្លារសារ៉ាត់អាមេរិកក្នុងមួយឆ្នាំមួយឆ្នាំហើយនៅដើមខែមករាឆ្នាំ2013 កន្លងទៅនេះការនាំចេញលើវិស័យកាត់ដេរមានការកើនឡើងប្រមាណជា8%ដែលក្នុងនោះយើងឃើញថាសារ៉តអាមេរិកសហភាពអឺរ៉ុបរួមទាំងកាណាដាជប៉ុនកូរ៉េខាងត្បូងនិងចិនគឺជាប្រទេសគោលដៅដ៏ល្អសម្រាប់ការនាំចេញរបស់កម្ពុជាយើងនៅក្នុងវិស័យកាត់ដេរនេះបាទអរគុណលោកទូតសុខទូតសេនាជធិការបាទហើយមានអ្វីបន្ថែមទៀតបាទបាទមានតែប៉ុណ្ណឹងសិននៅស្អែកតទៅដែលយើងត្រូវសម្រាប់ដូចនេះសូមអនុញ្ញាតសម្រាប់ជួបដៃគូពាណិជ្ជកម្មបន្តិចបាទ